ទៀតបាទឆ្វេងស្ដាំសងទៅវិញបាទរបស់ពៅម៉ាប់អូបាទតោះឆ្វេងមួយចូលពោះស្ដាំឆ្វេងរបស់ចៅខ្លាដូរដៃគ្នាដល់អ្នកដូរដៃដល់អ្នកដូរដៃនេះមួយប្រើបាទនេះអ្នកចៅខ្លាហាក់បីដូចជាមានភាព អូចូលមកខិច បាទ ទៀត ហើយចូលស្ដាំឆ្វេងបាទកូនសិស្សរបស់លោកគ្រូរិគីបាទពៅម៉ាប់បាទបើទោះបីជាឈ្មោះថាម៉ាប់មែនតែរៀនរបស់គាត់មិនម៉ាប់ទេបាទសុទ្ធតែសាច់ដុំកង់កង់តែម្ដងបាទតែកម្ពស់រៀងចាញ់ព្រៀបនរៈចៅខ្លាតិចហើយបាទធ្លាក់ឆ្វេងរបស់នរៈចៅខ្លា បាទបងប្អូនពូ ពូពូល្អ គុណខ្មែរប៉ាគុណខ្មែរបាទកូនសិស្សលោកគ្រូរីគីនេះបាទនេះរយៈចៅខ្លា ចូលតឆ្វេង មែនតើ មួយទៀត ហើយ អូ ភ្ញៀវនេះ យបាទ បើ មកជើង បាទ ចង់ កូនសិស្ស បានឃុំ លោកគ្រូ មកជើងចង់បានឃុំរបស់ពៅម៉ាប់ ដល់មួយបុល តោះ អាយ មួយទៀត យ ឆាកចូលសិតការឆ្វេងស្ដាំរបស់ចៅខ្លាបាទចៅខ្លានេះគឺខ្លានេះបាទគាត់សាក់រូបខ្លាមកពីក្លឹបខ្លាទៀតបាទឡារខិនស្ដាំឆ្វេងទៅមកថយបន្តិចខំថយមួយមួយហើយក៏បាំងមួយមួយដែរបាទរីឯនេះរយៈចៅខ្លាក៏ឆ្វេងស្ដាំដូរដៃគ្នាអូយបាទចូលតត់មកជើងឆ្វេងមួយទៀតរយៈចៅខ្លាក៏ចូលតេះក្រោមតេះក្រោមតត់មកជើងស្ដាំសង បាទរៀននៅស្រាលស្រាលដែរទេសម្រាប់ការប្រកួតទឹកទី1បាទគ្រាន់តែថាដើរចូលស្គៀបស្ទង់ចង្វាក់គ្នាពាក់កណ្ដាលផ្លូវទឹកទី1ក៏បាទនាទីនេះដើរទៅមុខហើយបាទកីឡាករគាត់កំពុងតែប្រុងប្រៀបប្រកួតឃើញថាប្រៀបប្រុងនឹងគឺប្រយ័ត្នដូចដូចគ្នាដូរដៃគ្នាអីយ៉ាចូលស្នាមដៃឆ្វេងរបស់ពៅម៉ាប់ពៅម៉ាប់ដើរចូលឆ្វេងស្នាមអូយបាទតែវត្តរៀនខ្លីជាងបាទដោយសារតែបាទនេះនរៈចៅខ្លាគាត់ខ្ពស់ជាងបាទចាក់ដៃវែងវែងបាទវែងវែងសឡូនសឡូនបាទសឡូនសឡូនហើយក៏ដើរចូលដើរស្រាំអូគូនេះតំណងតែតែនឹងវាយដៃច្រើនបាទជាពិសេសនេះនរៈចៅខ្លាលោកឆ្វេងបាទលោកឆ្វេងក៏ដើរចូលតតតតែក្រោមឆ្វេង ចូលមកដៃទៀតបាទ អូយបាទបាត់ពិសាប្រកួតជាង7ដងមកទាំងប្រកួតនេះ ចូលពីរដៃហើយ បលគឺច្រើនជាងចៅខ្លាតែប្រហែលប្រកួតទេគាត់ក្រោមអាយ៉ាអាយ៉ាគាត់ក្រោមបាទនេះរយៈចាំខ្លាទៅចាប់ជ្រៀងវិញជាងបាទទឹកមួយនេះតែមិនអីទេបាទចង្វាក់ដូរដៃគ្នាទៅរួចទៅមកនៅតែមានផ្លែមានផ្ការរបៀបនេះទាំងពីរបាទនេះរយៈចៅខ្លាដើរចូលតតទៀតរៀនរង្វើរង្វើរយៈទៅណាប់ក៏បាទព្យាមឆក់ម្ដាយម្ដាយនឹងធ្ងន់ជាងចៅខ្លាជង្គង់អូយបាទចាប់ជង្គង់ ជង្គង់បាទបាត់ពិសោធន៍រៀងស្ទើរស្ទើរដូចគ្នា ចំតឡោការពារបាទហើយបាទ បាទអូយបាទ កុសល អូ សញ្ញ យកកញ្ញាដាកំពុងតែ សម្រួលបាទ ពិនិត្យមើលបាទអញ្ចឹងក្រុមការងារក៏គាត់ស្គប់នាទីជូនដែរបាទសល់10វិនាទីទៀតបាទ អូចាក់ទឹកតិចទៅ ចឹង បាទ សម្រួលតិចទៅបាទចិត្ត គួរទៀតសម្រួលហើយបាទ តឆ្វេងអេងស្ដាំបាទ សល់12បាទ តក្រោមចប់ មួយល្មម ចប់ទឹក បាទ ទី1 ទឹកទី គឺជាគេហទំព័រ Facebook Facebook និងនៅក្នុង YouTube ទាំងអស់ផងដែរតាទី2រវាងកីឡាករគូពិសេសទី2បាទគុណខ្មែរប៉ះគុណខ្មែរ 2ប៉ះតឡោ ពី ទៀត ម្នាក់ចៅខ្លាជាមួយនឹងពៅម៉ាប់កំពុងតែបន្តការប្រកួតយ៉ាងយកចិត្តទុកដាក់បាទឃើញថាល្អមែនទេបាទល្អណាស់ហើយការបាទចេញចូលរៀលបញ្ញាដល់ជាតាគៀស្រេចឲ្យទាំងពីរបុក បាទឆ្វេងស្ដាំវាយខ្យល់បាទមិនត្រូវទេគូនេះរៀងប្រយ័ត្នដូចគ្នាបាទនិយាយទៅបាទរៀងប្រយ័ត្នដូចគ្នាអត់តមានអាណាឆិលជាងអាណាទេដោយសារតែអត់ពិសោធន៍នៅបាទស្ដើងស្ដើងបាទឆ្វេងស្ដាំរបស់នេះណាចៅខ្លាឆ្វេងស្ដាំទៀតបាទឆ្វេងស្ដាំសងទៅវិញបាទរបស់ពៅមកអូបាទតោះឆ្វេងមួយចូលពោះស្ដាំឆ្វេងរបស់ចៅខ្លាដូរដៃគ្នាដល់អ្នកដូរដៃដល់អ្នកដូរដៃនេះតែចៅខ្លានេះឈើជាងវិញបាទអូយបាទចូលដៃហើយចូលឲ្យឆ្វេងស្ដាំអូអាបិទក៏បិទមិនជាប់ដែរដៃវិញណាតោះស្ដាំមួយណែនពីពៅមកទៅលើចៅខ្លាជុំគង់ឆ្វេង បាទដូរដៃគ្នាមួយប្រើបាទនេះអ្នកចៅខ្លាហាក់បីដូចជាមានភាពបាទវាចូលល្អជាងប៉ុន្តែសារតែគាត់វិញបាទគាត់វិញអូយបាទដើរចូលទៀតឆ្វេងស្ដាំឆ្វេងស្ដាំទៅពេលដែលបានច្បាស់ចាប់បែបនេះគឺពឹងបាទគាត់ចាប់ទៅគ្នាជង្គង់បានសងម្នាក់មួយជង្គង់ជង្គង់ឆ្វេងយកកញ្ញាកដាចាប់ញី អូចូលច្រើនដៃដែរបាទអើយបាទបឆាកតិច អូយបាទឆ្វេងស្ដាំចောက်ក្រោមមកជើងទៀត នេះនៅចៅខ្លានឹងបដាជូលគាត់ក្រោមរបស់ពៅម៉ាក់ចូលបោះជង្គង់ស្ដាំដល់ក្រោមរបស់ពៅម៉ាក់តក្រោមពីពៅម៉ាក់ទៀតជង្គង់ខោអូយបាទនេះអូនកែងបាយខុសបោះជង្គង់ស្ដាំមួយរបស់នេះនរៈចៅខ្លាបាទពីរទឹកនេះចំណាយកម្លាំងច្រើនដូចគ្នា អូចូលមកខិច បាទ ទៀត ហើយចូលស្នាមឆ្វេងឆ្វេងស្នាមបាទនេះចូលដល់ទៅសុវៀនហើយឱកាសរបស់បាទចៅខ្លាចៅខ្លាចូលតាមស្នាមលោកទៅឆ្វេងបាទដល់ក្រោមជើងតាមស្នាមមួយទៀតខុសតាមស្នាមម្ដាយទៀត អឺ ស្នាមចូលពេញអូស្នាមចូលពេញស្នាមទៀតឆ្វេងទៀតអូយបាទដល់ចប់អស់ខ្លួនឯងចប់ទឹកទី2 បីបាទ គូករងទៅបាទបើទោះបីជាពួកគាត់មានបទពិសោធន៍រៀងតិចតួចដូចគ្នាក៏មិនទេប៉ុន្តែការប្រកួតឃើញថាល្អមែនទេបាទការតស៊ូគ្នាពេញពេញទៅក៏រាប់ថាជាសមិទ្ធផលមួយដ៏ល្អហើយបាទបានតែពីរបាទដោយសារតែការដែលចូលមកប្រកួតទៅលើសង្វៀនហ្នឹងបាទគឺពួកគាត់សុទ្ធតែតាំងចិត្តគឺថាមកប្រកួត3 3ទឹកហើយបាទ បាទយើងឈរទឹកពេញដូចគ្នាបើទោះបីជាមិនល្អខ្ចោះក៏គេថាល្អតាមបែបកម្រិតពួកគាត់ដែរបាទដោយសារតែសមត្ថភាពនេះក៏រៀងខ្ចីបាទដល់ចូលដល់ស្នាមម្ដាយនេះរបស់កីឡាករប្រកបក្រហមដល់នេះនៅចាំខ្លារីឯទៅតាមគាត់ជង្គង់ឆ្វេងបានពីរជង្គង់បាទលោកបញ្ញាកណ្ដាលក៏ចាប់បំបែកងាកទាំងពីរបាទមកកាន់កណ្ដាលមានការប្រកួតជាបន្តបាទដល់ចូលធាក់ឆ្វេងបាទចូលតឡោការពីលោកបញ្ញាកណ្ដាលកំពុងតែពិនិត្យមើលភាសាទៀត បាទស្រួល នេះក៏ជាការជួយសម្រួលមួយដែរបាទដល់កីឡាករដែលបាទធាក់ត្រូវបាទចូលទឹកទៅហើយបាទទឹកទី3 បាទតឆ្វេងបាទឆ្វេងស្ដាំបាទរងពៅមកទៅលើចាំខ្លាក៏ក្រោមមកស្ដាំបាទនេះទៅចៅខ្លាក៏មកជាអ្នកកែលេងជើងប្រហែលដែរបាទយកទៅ3ទឹកនេះគាត់បាទគេថាវាដៃបានច្រើនបាទសម្រាប់ថា70%ហើយបាទការវាដៃរបស់គាត់ឆ្វេងស្ដាំ ដល់ស្ដាំចូលវិញបាទអស់ស្ដាំចូលវិញដល់ស្ដាំដៃទៀតគាត់ផងនេះគឺដាក់ចៅខ្លាបាទចាប់ទៅមកចាប់ទៀតចាប់ឲ្យចាប់ទៀតអូហូយបាទជាបាទឃើញការតស៊ូស្មុគស្មាញដូចគ្នាមែនបាទអូនេះបាទជួយស្ដាំបាទបងប្អូនដែលកំពុងទស្សនានោះបាទមានបាទអ្នកគ្រប់គ្រងរបស់ពឹងម៉ាក់ផងបាទមានចៅខ្លាផងអូហូយបាទវិញបាទនេះបាយល្អណាស់របស់ពឹងម៉ាក់អូយបាទមកបាយនេះសុទ្ធតែបន្ទុំពេញពេញហើយលោកក្រោមបាយលើបាទក៏ជាមួយល្អដែរបាទបាយដល់ខ្លួនតទឹកកទល់មួយទៀតអូហូបាទបន្ទុំចាប់ហើមកែមកវិញបាទ បាទបកមកចំហមកជើងមកជើងបាទគឺធម្មតាទេបាទដងទឹកទី3តោះយើងទៅទី3លទ្ធផលទាំងអស់គ្នាបាទពេញ3ទឹកបាទពេញ3ទឹក នេះនរៈចៅខ្លាឈ្នះកីឡាករប្រកួតភៀវដោយពិន្ទុ